អញ្ជើញមកតាំងពីខាងណារត់ណាទៀត ស្រុកកប៉ោត អូស្រុកកប៉ោត សុកកប៉ោតហើយអាម៉ាថ្ងៃហ្នឹងអត់ទៅច្រូតជ្រៅអីយោ មើលណែភ្ញៀវកិត្តិយសរបស់លោកមេបានេះ បាទ អូយសិនអ្នកមុខអ្នកផ្កាអីឲ្យចោះលោកជំទាវនេះយើងយើងអញ្ជើញមកពីណាវិញយើងលេងមួយថ្ងៃដូចមិនសូវសោចសង្ស័យមិនមែនខ្មែរទេបរ អូ ទេសទេ សង្ស័យ មើលតែសួរតិចមើលមើលតែសួរតិចមើល យ៉ាជូតមាត់ឆ្វាច់អូអស់បាត់ហើយហ្នឹងអត់មាននៅសល់មកមកមកក្របអីទេណា ក្របអត់ទេ តែខ្លោងទ្វារក៏មិនទុកដែរណា ប្អួចសុតហ្មង អូយណែ បាទជំរាបសួរអ្នកម្ដាយទេហើយអញ្ជើញមកតាំងពីខាងណារត់ណាទៀត ស្រុកកប៉ោត អូស្រុកកប៉ោត សុកកប៉ោតអូ ហើយស្រុកកប៉ោត អ្នកអំពតហ៎ អ្នកប៉ោត ពោតនៅពងថាចហ៎ហើយអាម៉ាថ្ងៃហ្នឹងអត់ទៅច្រូតជ្រៅអីយោ នៅត្រឹមឈូកទេ ទៅត្រូវនៅធំជ្រូកឯងអូឆាចនៅធំជ្រូកហ្នឹងមកអ្នកពងថាចហឹមអាម៉ាហើយចុះអាឪទៅណាអាឪ ស្លាប់ហើយ អូស្លាប់បាទហើយសុំមួយប៉នមកបានណាមួយប៉ន នេះចេះនិយាយភាសាអ្នកកពួតទៀត បាទអ្នកអំពតចេះនិយាយត្រូវទេនិយាយត្រូវទេខ្ញុំនិយាយត្រូវទេ ថៅកប៉ោ អូ ត ត្រូវទេត្រូវដបងអូត្រូវហ៎អូ តែស្រុកកពតគេនិយាយថាម៉េចស្អាតខ្លាំងណាគេនិយាយ អឺ ថាម៉េច នៅកពតគេស្អាតខ្លាំងគេនិយាយថាម៉េចទៀត ឆ្អាតខ្លាំងណាស់ អាតមមណាស្អាតអាតអស់ងើក ស្អាតខ្លាំង អាតអស់ងើក ហើយដល់ពេលសបាយគេថាសបាយខ្លាំងហ៎ បាយមកមក ចបាយមម បាយមកមក អូយបាទឃើញ អ្នកកពតនេះមួយអ្នកស្វាយរៀងនេះពីរគឺនិយាយអត់ទេគឺថាយើងដឹងថាគាត់មកពីណាតែហ្មង បាទ ហើយជាពិសេសចាស់ចាស់ចឹងចង់ម្ដាយមកពីកពតដែរអីហើយនៅឯណាវិញនៅភូមិហ្នឹងអីហើយចំមាសក៏ធំធំម៉ែម៉ែអើយបើថាម៉ែឯងមិនមិនដោះគប់កដាលមុខកូនពីរអ្នកមកម៉ែនេះសាដៃនេះឥឡូវពោឡើងថ្លៃ មាសពងឡើងថ្លៃនេះណា លេងសើច ត្រូវប៉ាន់ បានណាដែរត្រូវប៉ាន់ណា មាសនេះដឹងទិញតាំងពីជំនាន់ណាទេទេណប្រហែលតាំងពីបញ្ជី100អត់ដឹង 50រៀល អូ អូ បញ្ជី50រៀល មិនណាយឲ្យ ឥឡូវ6000ជាងហ៎ម៉ែ ទិញតាំងពីបញ្ជី50រៀលឥឡូវខ្ញុំឲ្យបញ្ជី60ដោះម៉ែដោះកៅឆាយឡៃឡុងអត់បានទេពាក់យូរហើយ ពាក់យូរហើយឡើង ខាត ចង់សឹកហ្នឹងណា ខាត10រៀលមានអីអត់ទេ អូយទេវតា ណា មានសួរម្ដាយមានបត្រាបត្រីប្រហែលអ្នក 5 5 5 ការអស់ប្រហែលហើយ លើកទី5អីអស់ហើយ អូ ចាប់ដាច់ម៉ួយទៀតបដ ாய் ចឹងយើងត្រូវអស់ម៉ួយត្រឹមហ្នឹងហ៎ចឹងចាប់បដ ாய் ជីវិតមួយកូនតូចម្នាក់ទៀតកូនពៅយើងត្រូវអស់ម៉ួយហើយណាតើយើងមានវិស្រ័យមានវាសនាជាមួយអ្នកស្រុកត្រឹងទៀតទេតើយើងគិតយ៉ាងម៉េចទៅឲ្យជីវិតឲ្យជីវិតហ៎មិនទេ ត្រូវមានអត់ទេសិនអអ